ថាសូមអរជួយមកទទួលរាល់ថ្ងៃមកហើយបង្ហាញថា
ហើយជំនះនឹងពេលដែលយើងប្រកាន់ខ្លាំងអកុំភ័យយើងនឹងឡើងរាល់ថ្ងៃនោះបានហើយបាទហើយសូមឲ្យបងប្អូនមកសុខភាពល្អសុខភាពសុខភាពមួយនេះ